្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនពុកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទីថៃដែលមានចំណងជើងថាពោះវែងស្រាប់តែបង្ហាញខ្លួនទាំងញីទាំងឈ្មោលប្រវែង7ម៉ែត្រក្រោយបានសង់ក្រុមហ៊ុនអគិសនីលើរូងពោះធ្វើឲ្យវិស្វករឥណ្ឌាបាទធ្វើឲ្យវិស្វករឥណ្ឌាយ៉ាងម៉េចបានបាទគឺរឿងចម្លែកចម្លែកបាទព្រឺសម្បល់បាទរឿងចម្លែកទៅបកស្រាយបានពីករណីពោះវែករនាមបាទវែករនាមមួយគូទម្ងន់60គីឡូក្រាមប្រវែង7ម៉ែត្របាទដែលប្រទេសឃើញដោយបាទតាមប្រភពពីប្រព័ន្ធផ្សព្វផ្សាយវៀតណាមបាទបានដឹងថាតាមការផ្ដល់ចម្លើយពីក្រុមហ៊ុនអគិសនីដើរដោយធម្មពលព្រះអាទិត្យនោះគឺពេលដែលក្រុមវិស្វករឥណ្ឌាបានប្រទះឃើញនៅការដ្ឋានគឺពួកគេព្យាយាមបណ្ដាញវាឲ្យចេញពីសម្បុកបាទតែពោះទាំងពីរនេះពុំព្រមទៅណាទាល់តែសោះបាទដូច្នេះទៅពួកគេបង្ខំបាទពាត់ចាប់វាទាំងអស់បាទដើម្បីធ្វើការឲ្យយកពោះទាំងនោះមកប្រគល់ឲ្យផ្នែកទេសចរមិនឡូវទៅគេដឹងថាពោះទាំងពីរវាកំពុងតែចាប់ផ្ដើមសអបាទហេតុនេះទៅពួកគេពំបានរងនៅប្រតិកម្មតបបាទតពំនោះសោតបាទស្ដេចពោះវែងនេះអាចនឹងបង្កឲ្យមានគ្រោះថ្នាក់ជាក់ជាពំខានបាទវែងជំនាមបាទគឺមិនធម្មតាទេបាទបើសិនជាវាអត់សអបាទគឺពិបាកធ្វើវាបន្តិចបាទបាទខណៈពេលនេះមនុស្សម្នាមកពីខេត្តផ្សេងផ្សេងបាទកំពុងតែសម្រុកមកមើលជាបន្តបន្ទាប់បាទម្យ៉ាងទៀតបាទតងន់ប្រវែងបាទនៅពុំទាន់បានសន្និមត់បាទច្បាស់លាស់នៅឡើយទេបាទសន្និមត់ជាផ្លូវការនៅឡើយទេបាទព្រោះពុំទាន់អាចថ្លឹងឬក៏វាស់វែងបានតែបាទតាមអ្នកស្រុកផ្អើលទៅចោមរមើលបានកំណត់តងន់ទាំងពីរក្បាលនោះបាទមិនក្រោម60គីឡូក្រាមឡើយបាទប្រោះបើក្រន់តែប្រវែងវាបាទគឺ7ម៉ែត្រទៅហើយនោះបាទដោយឡែកពលរដ្ឋវៀតណាមដែលទៅមើលខ្លះបាទក៏ធ្វើការបួងសួងសុំឲ្យបានសេចក្តីសុខបាទដោយជឿថាស្ដេចពោះមួយគូនេះមានអាយុច្រើនណាស់មកហើយរហូតដល់ពេលសោកស្រកាចាស់ដើម្បីកើតថ្មីម្ដងទៀតបាទប៉ិនណាស់ប្រកបជាមានអ្នកថែរក្សាជាក់ជាមិនខានបាទបាទអាចជាពោះអ្នកតាបាទឬក៏ពោះមានបារមីថែរក្សាអីក៏មិនដឹងដែរបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Subscribe បាទចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា